អត់ដែលដឹងសោះពុកម៉ែបងប្អូនអរគ្នាបាទនៅក្បែរផ្ទះមានហាងកាហ្វេមួយកន្លែងមានការរៀបចំបានស្អាតមែនទែនហើយមានតាំងពីកន្លែងស្ទូចត្រីកន្លែងញ៉ាំសាច់អាំងមានកន្លែងក្មេងលេងហើយជាពិសេសនោះបាទមានអាងហែលទឹកទៀតបាទបាទហាងកាហ្វេនេះដែរគឺមានឈ្មោះថាសន្សើមបាទមានទីតាំងស្ថិតនៅភូមិព្រែកស្លែងឃុំស្អាងភ្នំស្រុកស្អាងខេត្តកណ្ដាលហ្នឹងបាទជិះចូលតាមផ្លូវសាលាឃុំស្អាងភ្នំចូលបន្តិចមកគឺដល់ហើយបាទហាងនេះដែរសម្រាប់ពុកម៉ែបងប្អូនដែលមានកូនទូចៗហ្នឹងណាគឺអាចយកគាត់មកលេងនេះបានខ្ញុំធានាថាគាត់ពិតជាសប្បាយមែនទែនដោយសារមាន playground នេះជាពិសេសនេះគឺអាងហែលទឹកហ្នឹងបាទក្មេងៗពីច្រើនគាត់ចូលចិត្តខ្លាំងមែនទែនបើនិយាយពីការរៀបចំវិញសម្រាប់ខ្ញុំគឺគាត់រៀបចំបានស្អាតបែបធម្មជាតិណាយើងចូលមកមានអារម្មណ៍ថាស្រស់ស្រាយហើយគាត់មានចិញ្ចឹមត្រីមានដាំដំណាំផ្កាអីចឹងអញ្ចឹងធ្វើឲ្យទិដ្ឋភាពខាងក្នុងហ្នឹងគឺបែបធម្មជាតិតែម្ដងហើយបាទអញ្ចឹងអត់ចាញ់នៅតំបន់ resort អីធំធំតំបន់ភ្នំអីទេបាទគឺគាត់រៀបចំបានស្អាតមែនតើនិយាយពីកន្លែងថតរូបវិញបាទសម្រាប់តែចូលចិត្តថតរូបគឺត្រូវហ្មងបាទគាត់រៀបចំកន្លែងថតរូបគឺស្អាតស្អាតមែនតើយើងអាចមកថតរូបលេងកម្សាន្តបានហើយថ្ងៃនេះដែរគឺខ្ញុំមកពេលព្រឹកណាហើយពេលព្រឹកក៏គាត់មានអាហារពេលព្រឹកអីតិចតួចអីដែរបើសិនយើងចង់ញ៉ាំអាហារពេលព្រឹកណាប៉ុន្តែបើយើងមកថ្ងៃតិចគឺយើងអាចញ៉ាំសាច់អាំងញ៉ាំអីនៅនឹងបានចឹងហើយពេលព្រឹកនេះគឺខ្ញុំបានកំងតែតែជ្រក់កាហ្វេអញ្ចឹងណាជាមួយនឹងបាយហើយនឹងស្ប៉ាហ្គាទីនិងបាយឆាបាទបាន3មុខនឹងឯងបាទហើយយើងមកនេះគឺយើងកំងញ៉ាំអីធម្មតាបាទហើយក៏វីដេអូនេះមិនមែនជាការ promote ទេដែរខ្ញុំមកនេះគឺមកខ្លួនឯងអីខ្លួនឯងទាំងអស់គឺឃើញកន្លែងស្អាតនៅតំបន់ស្រុកភូមិក្បែរផ្ទះអញ្ចឹងក៏ចែករំលែកទៅអញ្ចឹងខ្ញុំជឿថាព័ត៌មានខ្ញុំអាចឲ្យទៅមិនបានគ្រប់គ្រាន់អីចឹងណាអញ្ចឹងបើសិនខ្វះខាតត្រង់ចំណុចណាក៏សូមខន្តីអភ័យទោសដល់ពុកម៉ែបងប្អូនទាំងគ្នាហើយព័ត៌មានបន្ថែមអាចតំណតំណងឬក៏ឆែកទៅលើ page គាត់បន្ថែមទៀតបានបាទចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនពុកម៉ែបងប្អូនទាំងគ្នាសម្រាប់ការទស្សនាវីដេអូនេះដល់ទីបញ្ចប់សូមអរគុណសូមគោរពលា។